បាទជម្រាបសួរពុកម៉ែបងប្អូនគម្រោងយើងឈានមកដល់វគ្គបញ្ចប់ហើយបងប្អូនសរុបមានឈុតតុសិស្សអង្គុយម្នាក់ឯងចំនួន650ឈុតឈុតតុគ្រូចំនួន30ឈុតទូសៀវភៅចំនួន30ហើយនិងតុសិស្សអង្គុយ2នាក់ចំនួន28តុបងប្អូនដែលយើងបានដាក់4ទីតាំង3ខេត្តបងប្អូនខេត្តឧត្តរមានជ័យបន្ទាយមានជ័យនិងខេត្តព្រះវិហារបងប្អូនគម្រោងនេះដែរយើងកុងត្រាចំនួន60ថ្ងៃបងប្អូនស្មើនឹង2ខែតែយើងអាចបញ្ចប់ត្រឹមតែ1ខែតិចតួចទេបងប្អូន35ថ្ងៃទេបងប្អូនបងប្អូនអាចមើលបានសាច់ឈើយើងខាត់បានស្អាតល្អហើយឆ្អឹងដែរយើងប្រើថ្នាំចំហុយភ្លឺរលោងស្អាតបងប្អូនមិនថាឈុតតុសិស្សអង្គុយម្នាក់ឯងឈុតតុគ្រូទូសៀវភៅតុសិស្សអង្គុយ2នាក់គឺយើងធ្វើបានមាំល្អមែនទែនបងប្អូនអាចមើលបានបើបងប្អូនក៏ដូចជាលោកគ្រូអ្នកគ្រូមានតម្រូវការកៅអីសិស្សកៅអីនិស្សិតឈុតតុគ្រូឈុតតុសិស្សក្តារខៀនកញ្ចក់ទូដាក់សៀវភៅធ្នើដាក់ស្បែកជើងផ្សេងៗបងប្អូនអាចធ្វើការកម្មង់បានសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទ3ប្រព័ន្ធខាងលើឬ chat មក Facebook Page ឬ Telegram របស់យើងខ្ញុំបាទសូមអរគុណសូមជម្រាបលា។